lại ní ông bè cái này sạ hai cái lại ní cứ bè máy đu gà đại công nơi lứa táo chmu tha Maharancha Giswara hai ní atitip ông ní cứ con đạ ní chia bà ní cứ con đạ canas con đạ miền bậc hẹ trán tranh bắn miền mục tràn và prom mình đai miền mục pi tòng chẳng thì cứ miền tập 4 hay là mùi thì ní cứ con đạ canas tranh bắn có rụp riêng can đặc mấy can đặc miền ẩm nai bà ní pi nẹt bong ôn đó ní cá chắp cầm nát đuông bờ lưng rồi bỏ bờ máy uma bụi đai cứ đu cá cá tranh pi cầm phăng plương rồi bỏ tê ná câu nâng pí nơi pi đá nol cho mùi cái này bỏ sần chia bà ní bong ôn thế ná bà pro mặt ảnh máu cho mùi bàn tê ná bà nâng bật hai phần đi dây trai cho anh thấy hai cái lấy ní cứ ông Pravishnu lục bàn bằng cái nới đạch xóa và risa capi mun kê tôm lên nhựa xe sạ trai hói cá pi sớm mấy lúc mình bên tôm lên than mà ha sớm mất đỏ tê cứ nới than mà ha sớm mất say như lòi đại rong chăm bằng cá lục là mấy mỗi cứ phọc tranh cứ ông bà prom nè bà prom đã cung được lớp cá chúp bị phộp bà trung bà niệm thá chung một đầm bông rồi bỏ ông bà prom chung một thá bạ tụ mẹ na pha bạ tụ mẹ nước miền này thả bột tôm nước miền này đập cá chúp na pha nước miền này đập chặt rồi bỏ ông này bé Vishnu này để phao tranh mà và cái bàn chơi ông và phom được nóng cùng pí Vishnu Mahapurana chẳng hay ba này đại spa nó group ông thái group tại ông pre Vishnu muối ông cột bà vì pua lốp ban bằng cái đại spa nó máu miên cho pon đang xây đang bầm muối po nó cứ miên rất ẩm nát khăng với ông pre Vishnu chẳng bà nâng ấy chập đám tranh avatar tì muốiในครั้งสมัยน้องตีมุ้ยให้ตีปีดอกาโกมหาสมบัติดอกนักบ้านเนื้อเสสะนั้นบ้านคลายแต่เชี่ยเนื้อได้เมียนชมุทาเนื้อวาสุกิบามุนนึงนอนตะมันตุ่มตัวน้อบาดามร้อยคือเสสะรูปสวานี่จะมุกเธอดูก็มุกคัดโดยจุกเหมือนสมัยน้องคือเนี่ยจำละก่อนเมียนวิธีสั่งยังไงก็จะกันดะให้นึงแต่ในสังหนักน้ำบองปีนึงปีเนี่ยนั่นคือปืนเปรสกันดะบองบากันในสะคือปอนโกนระบอบประเนียงปารวตีอุมาปารวตีนั่นคือแต่มวยปีพวกการบังคับจับกำนัดได้ดวงประลึงระบอบองประมาณอุมาคือเมียนดอเตอร์มาร้อยบ่มใบไม่บางทีจำละดะประมาณดูระกานั่งเนยจอมประมาณดูระกานั่นคือจิกาจับกำนัดในดวงประลึงระบอบกำพังอติเทพอย่างมาพายมวยองได้เมียนตูนิตีมอกสำรับได้เยอะกบากระใบมาหังสะอาสุรามาที่นี่อามาหังสะมาสระตุนี้ขับครูจะลองนะอันนี้มหารัญจะเกสวาราบ้าเมียนในท้าจียินจุดนี้ระบอบองประมาณดูระกาในขนมกาบังไก่ได้เพลิงบ่าให้เสลาจะรักนั้นเรียบรอบอัมพีในขนมสมัยสัตวัตที่ดับมวยได้ในยีอัมพีประบาทอุติเยติชะวรมันลูกบานสร้างกลายนี้ตกจีอาสรมระบอบปริจิครูบ่าโลกสาวเมียนี่นู่ริจิครูใส่เวะสาวเมียนู่สัตวัตที่ดับมวยรัชนาบัดขนมสมัยแบบปุ่นตายคางคอยมอขบังนั้นคือเมียนเฟือหล่อดอลบ่ารูปีเนี่ยนั่นคือเมียนในท้ากาเรียบอภิไซด์รูเบียงประสิทธิ์ให้หนังประมาณปารบตีนักเรียนได้บังคับสกอนด่าลายเนี่ยดับใบเตยสำหรับดักยักษ์นักเรียนชมูไอเก๋คือยักษ์ตาระกะสุบ้านะให้มือในหัดไอ้บ้านดังทางนั่งชี้ประมาณและสมีปีพูดำนางไอ้นี่จองสังปัญจจนยะชมูทักจองสังปัญจจนยะนังกองจักอุดาชนานะให้มวยเตี้ยนี่คือองพระวิชนุบ่าให้ประตอบมาเตี้ยนี่คือองในพระไสเวะบ่าก็ไหลนี่คือตั้งปีองนั่นคือเชียร์ปีรบาได้เยี่ยมในกัมพูพนมกีฬาโนดดามร้ายคือจับกันนะดามร้ายปีตั้งปีเนี่ยนั่งแย่เตเนี่ยที่บ้านละอเตเราได้เพื่อเข้าในพลายศาสนาบ้านแบบสิเบะโลกประเด็นใจเนาะบ้านจะข้างแบบสิเบะมาพระวิษณุก็เนี่ยอันนั้นจะให้ดำบองนั่นจะให้ดำบองเกาโมตะไต
ជាដំបងរបស់ព្រះវិស្ណុដែលវត្តតែមួយច្បាច់ហ្នឹងគឺអាយ៉ាមេយុ ប្រម៉ែលក្ស្មីមិនក៏មាន គឺតំណាង គឺតំណាងដល់អង្គព្រះវិស្ណុដែលឃើញឃើញកងចាក់ដូចគ្នាបាទឃើញចងសាំងដូចគ្នាណាបាទនិយាយសួរនឹងមើលនៅក្នុងសាសហើយមួយទៀតនេះគឺនិយាយអំពីអីគេប្រម៉ែអ៊ុម៉ាហើយនឹងប្រម៉ែកងគីដងកាប្រម៉ែអ៊ុម៉ាគឺមានសម្រស់មានរូបរាងខុសប្លែកពីប្រម៉ែដងកាម៉ៅក្រាត់សម្រស់ស្អាតហើយស្លីមជាងប្រម៉ែអ៊ុម៉ាមិនប្រអាប់ទេលោករៀងកតេគេរៀងចាយនេះគឺប្រម៉ែ ឧមា គឺប្រម៉ែគង្គីដងកាបាទពីអង្គនឹងអញ្ចឹងចែកគ្នាដាច់បាទហើយស្រឡាញ់អាយៈពីរអ្នកនឹងណាប្រម៉ែកូនសិស្សរបស់សំណប់របស់អង្គព្រះសិវៈអញ្ចឹងបានតែងតាំងធ្វើជាវីរបាលនោះហើយទាំងអស់នេះសិតតែជាមហាឥសីនៅក្នុងព្រហ្មញ្ញសាសនាដែលយើងរាប់ឃើញមហាឥសីប៉ុន្មានអង្គរាប់មើលមហាឥសី1 2 3មហាឥសីទេមហាឥសីមើលមានប៉ុន្មានអង្គ7អង្គ2អង្គ 1 2 3 4 5 6 7អង្គឃើញឃើញមហាឥសីទាំង7អង្គនៅណាអ្នកបង្កើតគឺអង្គព្រំបង្កើតធាតុទាំង7របស់មហាឥសីឲ្យជួយបង្កើតបង្រៀនពួកដើរតាមផ្លូវសាសនារបស់ព្រហ្មញ្ញទាំង7អង្គនឹងឯងដែលកើតដំបងបង្អស់អញ្ចឹងហើយបានវាតបជាប់មកការបង្កើតលោកដំបងនេះបានកើតចេញជានេះប្រព្រំគាត់ទៅផុសចេញកាលណាប្រព្រំជាអ្នកបង្កើតមហាឥសីទាំង7អង្គហ្នឹងបាទនៅក្នុងគម្ពីររបស់វិស្ណុនិយមមានព្រះព្រំទេបើព្រំអត់មានរូបរាងនៅនឹងទេគឺមានរូបរាងនៅខាងនេះបាទអញ្ចឹងអាទិទេពលទ្ធិត្រីមូរតិគឺមាននៅលើអីគេផ្កាឈូកពិភពដែលគង់នៅលើផ្កាឈូកហ្នឹងដោយសារការបង្កើតដែលខ្ញុំបកស្រាយមិញហ្នឹងដែលផុសចេញពីផ្ចិតរបស់អង្គព្រះវិស្ណុបុតុមអីគេបាទបតុមៈណាហ្វាបុតុមបតុមៈណាហ្វាបតុមៈមានន័យថាផ្កាឈូកបុតុមហ្នឹងហើយណាហ្វាភាសាបាលីគឺមានន័យថាផ្ចិតយើងហ្នឹងគេហៅណាហ្វាបាទអញ្ចឹងមានន័យថាអតិទេពដែលផុសចេញអំពីផ្កាឈូកពិភពនិងផ្ចិតរបស់អង្គព្រះវិស្ណុនៅក្នុងគម្ពីររបស់វិស្ណុនិយមគឺអង្គនៃព្រះសិវៈលោកកើតចេញពីអង្គកាយខាងណាកើតចេញពីប្រជុំចាមនៃព្រះវិស្ណុហើយនឹងព្រះព្រហ្មកើតចេញអំពីផ្ចិតរបស់អង្គព្រះវិស្ណុដល់ពេលគម្ពីររបស់សិវៈនិយមសិវៈមហាពុរាណាគឺអង្គព្រះព្រហ្មគឺបែកចេញពីអង្គកាយនៅខាងព្រះព្រហ្មគឺនៅខាងស្ដាំដល់ពេលអង្គព្រះវិស្ណុកើតចេញបែកចេញពីអង្គកាយខាងឆ្វេងនឹងហើយបានគេការបង្កើតលោកដំបងដើមឡើយនៅក្នុងគម្ពីរហ្នឹងគេចែងជាមួយគ្នាហ្នឹងថ្មនេះចង់ប្រេះមិនណាគេលាបក្រោយមកចង់ប្រេះខូចហ្នឹងហើយដំបងហ្នឹងមានឈ្មោះណាកោមោតតៃដំបងហ្នឹងគ្រាន់តែវត្តមកខ្វាច់អាយ៉ាស់មេឃជាប់នឹងមេឃអីហ្នឹងដំបងកើតចេញដំបងមកហ្នឹងសិតតែមានរឿងទាំងអស់គ្រាន់តែរឿងឡើងកងចាក់មួយនឹងខ្ចងសាំងបញ្ចជនរយៈមួយនិយាយ2ម៉ោងដល់ចប់ហ្នឹងតែសិតមានរឿងហ្នឹងនៅក្នុងសតវត្សទី11សម័យរបស់ឧទយាទិស្យបរម័នទី2មកចងកាយ៉ៅមកចងដែរ